ថ្ងៃនេះគ្រាន់តែបើកក្បាលទីមកបងប្អូនទៅខ្ញុំធ្វើបញ្ឆៅហើយជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនៅសុកសុកគឺគ្រាមបញ្ឆៅចឹងខ្ញុំមកធ្វើបញ្ឆៅស្នូលសាច់ជ្រូកហើយស្នូលខ្ញុំចូលចិត្តគេគឺស្នូលសាច់ជ្រូកជាមួយនឹងប៉ាក់គក់ហើយសម្រាប់ការលាយម្សៅវិញគឺម្សៅរបស់ខ្ញុំលាយគឺបែបងាយៗទេប៉ុន្តែគឺស្រួយល្អខ្លាំងមែនទែនបញ្ឆៅយើងឆ្ងាញ់ក៏ស្អាតលើទឹកត្រីផ្អែមដែរអញ្ចឹងតាមមកមើលពីវិធីធ្វើទាំងអស់គ្នាមុនបងខ្ញុំមកធ្វើជាមួយនឹងស្នូលសាច់ជ្រូកមួយប៉ាក់គក់មុនសិនសម្រាប់ប៉ាក់គក់ខ្ញុំប្រើចំនួន2ខាំហើយយើងចាត់វាជាប្រទេសស្ដើងៗរួចហើយយើងតម្រៀបវាដើម្បីយកវាមកចិតជារាងច្បារមូលប៉ុន្តែយកសរសៃតូចៗទំហំវាគឺខ្ញុំចាត់មកប្រហែលជាប៉ុណ្ណចង់ចង្កឹះទេអត់យកវាធំពេកទេណាយើងតែច្រាមវាបែបហ្នឹងមករួចហើយយើងបានវាដាក់ចានទុកបន្លែសិនហើយខ្ញុំមានខ្ទឹមសចំនួន3កំពឹសយើងច្រាមវាមកហើយសម្រាប់ខ្ទឹមប្រាំងគឺខ្ញុំប្រើមួយមើមយើងយកវាមកហាន់ជាចំណិតតូចៗមកល្មមហើយខ្ញុំមានលាយជាមួយនឹងកាពីចំនួន2ខាំកាពីគឺយើងអត់យកផ្នែកក្បាលទេហើយយើងបកស្បកវាចេញស្អាតវាយកទៅនំខ្មៅនឹងខ្លួនចេញហើយយើងកាត់វាជាដុំតូចៗតាមបងប្អូនចង់បានឥឡូវយើងចាប់ដើមឆាខ្ញុំដាក់កាច់ជ្រូកចំនួន2ស្លាបបាយហើយយើងដាក់គ្រឿងចិញ្ច្រាំបញ្ចូលឆាវាឈ្ងុយសិនចាំបងប្អូនដាក់សាច់ជ្រូកចិញ្ច្រាំហើយខ្ញុំប្រើសាច់ជ្រូកចុះខ្លាញ់ចំនួន3ខាំហើយយើងចិញ្ច្រាំវាមកហើយយើងឆាសាច់របស់យើងនឹងឲ្យវាឆ្អិនសិនមុនយើងដាក់គ្រឿងផ្សេងៗបន្តទៀតឥឡូវសាច់ជ្រូកខ្ញុំបានឆាសិនដល់ចឹងយើងចាប់ដើមវាយគ្រឿងចូលណាយើងដាក់ប្រេងខ្យងទឹកត្រីម្សៅស៊ុបអំបិលស្ករជាមួយនឹងម្រេចតិចមកនេះទៅគ្រឿងយើងដាក់មុខតិចមុខតិចលេទៅតាមបរិមាណស្នូលរបស់យើងអត់ថាយើងអត់យកជាតិទឹកទេយើងដាក់គ្រាន់ឲ្យវាមានជាតិរំលងបានហើយពេលច្របល់សាច់ចូលជាមួយគ្រឿងបានសព្វហើយខ្ញុំចាត់ទឹកគោដែលយើងបានដុំតូចៗមិញហ្នឹងហាន់វារួចដាក់ចូលមករួចហើយយើងបន្ថែមជាមួយនឹងដូងខ្ញុំប្រើដូងកោសចំនួនកន្លះខាំឬស្មើកន្លះចានចង្កឹះសម្រាប់សាច់ដូងបងប្អូនអាចយកវាទៅលីងមុនសិនក៏បានប៉ុន្តែខ្ញុំគឺអត់ចូលចិត្តយកដូងទៅលីងទេខ្ញុំចូលចិត្តឆាជាមួយនឹងសាច់បែបនេះវាទុំឆ្ងាញ់ជាងហើយពេលយើងច្របល់វាសព្វខ្ញុំចាប់ដើមបន្ថែមទឹកទឹកនេះគឺដាក់ដងតិចដាក់ដងច្រើននេះដាក់ដងតិចដងតិចគឺឆាវាចូលឡើងចូលឡើងរហូតដល់តែគោយើងឆ្អិនខ្ញុំឆាវាប្រហែលជា10នាទីបានតែគោយើងឆ្អិនល្អសិនណាបានយើងចាប់ដើមដាក់ពូករបស់យើងចូលពូកយើងអត់ត្រូវការឆាយូរទេឆាឆ្អិនពេកសម្រាប់គឺស្មុតគឺវាទៅជាសាច់យើងរឹងខ្លាំងណាញ៉ាំអត់សូវឆ្ងាញ់អញ្ចឹងបងប្អូនមើលរង្វាស់តែគោឆ្អិនល្អសិនចាំយើងដាក់ពូកចូលហើយឆាពូក2 3ត្រឡប់ចាំយើងដាក់ខ្ទឹមប្រាំងរួចហើយយើងឆាវាប្រហែលជា2 3នាទីទៀតទៅគឺវាឆ្អិនហើយហើយពេលយើងកំពុងឆាបើស្ងួតខ្លាំងបងប្អូនអាចបន្ថែមទឹកតិចបានប៉ុន្តែពេលបន្ថែមទឹកមួយគឺយើងនៅតែបន្តឆាវារហូតដល់វាដាច់ទឹកស្នូលគឺយើងត្រូវការឆាវាស្ងួតហើយសម្រាប់ពូកបងប្អូនមានពូកធំៗចំនួន10ពូកធំៗគឺឆ្ងាញ់ជាងសម្រាប់ខ្ញុំចូលចិត្តពូកធំៗជាងប៉ុន្តែឥឡូវវាអត់មានអញ្ចឹងយើងប្រើពូកជំនួសហើយសម្រាប់សាច់ជ្រូកបងប្អូនអាចជំនួសសាច់មាន់ក៏បានដែរណាតាមចំណង់ចំណូលចិត្តស្នូលយើងឆាមួយយើងទុកវាមួយឡែកសិនឥឡូវយើងចាប់ដើមធ្វើទឹកត្រីផ្អែមសម្រាប់ទឹកត្រីផ្អែមគឺខ្ញុំប្រើស្ករកន្លះចានចង្កឹះបងប្អូនអាចមើលបានហើយសម្រាប់ទឹកយើងប្រើទឹកក្តៅចំនួន1ចានចង្កឹះទឹកត្រីគឺខ្ញុំប្រើចំនួន4ស្លាបព្រាបាយបន្តមកទៀតយើងមានបន្ថែមអំបិលចំនួន1ស្លាបព្រាកាហ្វេយើងកូរឲ្យស្ករនឹងវារលាយចូលគ្នាបានសព្វល្អសិនយើងប្រើទឹកក្តៅយើងកូរស្ករតាមភ្លែវារលាយហើយពេលស្ករយើងរលាយយើងចាប់ដើមដាក់ទឹកខ្មេះចូលទឹកខ្មេះខ្ញុំប្រើចំនួន2ស្លាបព្រាបាយទៅ3ស្លាបព្រាបាយបរិមាណវាអាចខុសគ្នាតិចតួចអាស្រ័យលើម៉ាកទឹកខ្មេះបងប្អូនប្រើនិងរសជាតិជូរដែលយើងចូលចិត្តហើយយើងមានបន្ថែមជាមួយនឹងខ្ទឹមសចិញ្ច្រាំចូលបន្តិចមកហើយយើងកូរវាចូលគ្នាសព្វល្អម្ដងទៀតចាំបងប្អូនភ្លក់រសជាតិហើយខ្វះខាតបងប្អូនអាចថែមតាមឲ្យតាមការចូលចិត្តណាគាត់ថាបរិមាណខ្ញុំដាក់ហ្នឹងគឺធានាជូនថាឆ្ងាញ់ហើយសម្រាប់យើងយកទៅញ៉ាំជាមួយបញ្ឆៅគឺឆ្ងាញ់តែម្ដងពេលយើងភ្លក់ឆ្ងាញ់ហើយយើងមកថែមជាមួយនឹងម្ទេសចិញ្ច្រាំចូលហើយខ្ទឹមក្រហមជាមួយនឹងក្រូចឈូកហើយយើងទុកវាបន្លែសិនទៅចាំពេលញ៉ាំចាំបងប្អូនបន្ថែមសណ្តែកដីហើយយើងងាកមកលាយជាមួយនឹងផ្នែកម្សៅម្ដងហើយការលាយម្សៅបងប្អូនមកបុកជាមួយនឹងល្មៀតចំនួន5 6ម៉ឺនសិនដើម្បីយកវាទៅលាយជាមួយនឹងម្សៅប៉ុន្តែបងប្អូនមានម្សៅល្មៀតគឺយើងប្រើម្សៅល្មៀតងាយស្រួលជាងណាហើយតែខ្ញុំគឺ700យើងចាក់វាចូលនៅក្នុងល្មៀតយើងបន្តិចមកដើម្បីត្រាំវាចេញពណ៌ហើយនេះគឺម្សៅកសាយខ្ញុំប្រើចំនួន3ខាំបងប្អូនអត់មានជីងខ្លាំងគឺយើងអាចវាល់ចំនួន2ចានចង្កឹះហើយសម្រាប់ម្សៅបងប្អូនយើងប្រើកូនចានយើងវាល់កូនចានចង្កឹះឬក៏ស្មើនឹង1ខាំម្សៅបងប្អូនប្រើម្អីក៏បានដែរបើអត់មានយើងប្រើតែម្សៅកសាយក៏បានដែរណាហើយអំបិលចុងស្លាបព្រាកាហ្វេពងមាន់ចំនួន1គ្រាប់ហើយខ្ញុំលាយជាមួយនឹងទឹកសូដាទឹកសូដានេះម្ដងគឺ320ឯង300ខាំហ្នឹងខ្ញុំភ្លេចហើយយើងចាក់វាចូលប្រើកូរប្រើមកព្រោះវាមានហ្គាសពេលដែលយើងលាយម្សៅដោយប្រើទឹកសូដាហ្នឹងគឺវាជួយឲ្យសាច់នំយើងវាស្វិតណាបើបងប្អូនអត់ប្រើទឹកសូដាទេប្រើទឹកធម្មតាក៏បានដែរខ្ញុំធ្វើទឹកធម្មតាវាស្រួយដូចតែគ្នានឹងគ្រាន់តែថាវាអត់សូវស្វិតសាច់នំយើងវាផុយៗប៉ុន្តែវាឆ្ងាញ់មួយយ៉ាងនេះអញ្ចឹងបងប្អូនគិតថាលាយតាមបែបណាស្រួលជាងយើងធ្វើតាមបែបហ្នឹងទៅហើយសម្រាប់ទឹកល្មៀតវិញពេលយើងច្របល់ម្សៅយើងសប់តិចហើយបងប្អូនយកវាមកចាក់ហើយចាក់យើងចាក់ម្ដងបន្តិចណាព្រោះកាលណាយើងដាក់ទឹកល្មៀតច្រើនពេកក៏ម្សៅយើងវាធំក្លិនអត់សូវឆ្ងាញ់ដែរវាធំល្មៀតខ្លាំងពេកអញ្ចឹងយើងលៃពណ៌លឿនមួយមុំមួយមុំស្អាតទៅបានហើយហើយយើងកូរឲ្យម្សៅហ្នឹងវារលាយចូលគ្នាបានសព្វល្អសិនណាហើយយើងអាចយកវាទៅដាក់កាសេក្នុងទូទឹកកករយៈពេល1ម៉ោងទៅ2ម៉ោងសម្រាប់ខ្ញុំនេះខ្ញុំលាយតាំងពីថ្ងៃចឹងខ្ញុំកាសេក្នុងទូចូល2ម៉ោងហើយចាំពេលយកចេញមកបងប្អូនកូរវាឡើងវិញឲ្យវាចូលគ្នាបានសព្វល្អយើងកូរវាដល់បាតណាហើយសម្រាប់ស្បែកប្រុសខ្ញុំគឺខ្ញុំប្រើចំនួនកន្លះគីឡូហើយយើងត្រូវមានស្លឹកចេកបងប្អូនមានស្លឹកចេកយើងហែកវាម្ដុំប៉ុណ្ណឹងមកដើម្បីគ្រាប់លើនំរបស់យើងឲ្យវាស្អាតជាប់គ្នាហើយឥឡូវយើងចាប់ដើមមកចាក់នំសម្រាប់ផ្ទះយើងខ្ញុំចាក់ឆៅល្អគឺផ្ទះខ្ញុំចាក់នេះឯងខ្មៅទៅរូបទេប៉ុន្តែគឺចាក់ឆៅល្អខ្លាំងមែនទែនផ្ទះនេះគឺខ្ញុំសម្រាប់ប្រើយកទៅលីងស្បែកដីលីងកលីងអីប៉ុន្តែចាក់ឆៅគឺល្អមែនទែនអត់ជាប់ទេហើយយើងបើកភ្លើងឲ្យផ្ទះក្រៅសិនបងប្អូនចាក់ម្សៅចូលទៅវាជាប់ហើយសម្រាប់សម្រាប់ចាក់កាហ្វេឬក៏ស្ដាងពេកតែស្ដាងពេកក៏នំយើងបែកដែរហើយគេពេកយើងអត់ស្រួយទេហើយយើងចាក់វាទៅតាមទំហំធំទូតាមបងប្អូនចូលចិត្តមកហើយយើងដាក់ស្បែកប្រុសចូលរួចហើយយើងកូរវាប្រហែលជា10ទៅ20សេកាន់នេះបានហើយកុំកូរវាយូរពេកហើយពេលបើកមកចេញមួយបងប្អូនដាក់ស្នូលចូលមកសេវាទៅ2សេវាទៅតាមបងប្អូនចង់ដាក់ច្រើនឬបន្តិចណាប៉ុន្តែសម្រាប់ស្នូលខ្ញុំធ្វើគឺមកប្រទេសដាក់ស្នូល2សេវាមកល្មមបើយើងប្រើស្នូលច្រើនជាងគឺអាចឆាស្នូលច្រើនជាងខ្ញុំទៅហើយសម្រាប់នំរបស់យើងគឺយើងឆាវារហូតដល់ទៅមើលទៅសបកនំវាឡើងក្រហមកែមៗនឹងសប់ចឹងខ្ញុំកាត់វាចូលគ្នាដល់ពេលកាត់មកគឺវាល្អខ្លាំងមែនទែនគឺស្រួយល្អតែម្ដងហើយសម្រាប់ភ្លើងយើងចាក់ឆៅគឺប្រើភ្លើងមធ្យមរហូតកុំប្រើភ្លើងតិចពេកឬក៏ខ្លាំងពេកហើយសម្រាប់ផ្ទះគឺខ្ញុំចាក់ចំណាយពេលប្រហែលចូល6នាទីទៅ7នាទីបើនំយើងគឺវាស្រួយល្អបងប្អូនប្រញាប់លើកវាពេកនំយើងចាក់មែនតែវាអត់ស្រួយទេហើយនំខ្ញុំគឺខ្ញុំចាក់មកល្មមញ៉ាំហើយម្សៅខ្ញុំលាយគឺចាក់អត់អស់យើងអាចកាសេបានរយៈពេលមួយទឹកឥឡូវនេះខ្ញុំចាប់តាមបន្ថែមសៃនៅលើថៃរបស់យើងគឺលោឈ្ងុយខ្លាំងមែនទែនហើយសម្រាប់ឡាយគឺខ្ញុំមានជីគ្រប់មុខមានទួយល្ងាងជាមួយនឹងរសហើយនិងសាឡាត់ឥឡូវបញ្ឆាខ្ញុំគឺចាក់រួចទេណាយើងអាចចាប់តាមញ៉ាំបានហើយហើយសម្រាប់បញ្ឆាគឺខ្ញុំចូលចិត្តញ៉ាំអាកែមស្រួយៗនឹងជាងគេហ្មងឆ្ងាញ់ខ្លាំងមែនទែនញ៉ាំតែសបកលេងក៏ឆ្ងាញ់ដែរបងប្អូនអត់ធ្វើអាចសាកល្បងកម្មវិធីខ្ញុំបានធានាជូនថាឆ្ងាញ់បងប្អូនក៏អាចធ្វើលក់បានដែរតែ4ទឹកត្រីគឺញ៉ាំជាមួយបញ្ឆាគឺចាប់ជាតិគ្នាល្អខ្លាំងមែនទែនអរគុណច្រើនបងប្អូនទាំងគ្នាដែលបានចូលមើលវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើមានសំណួរឬបង់អាច comment នៅខាងក្រោមវីដេអូបានសម្រាប់បងប្អូនថ្មីៗសូមជួយ Subscribe Channel YouTube និង Follow Page ខ្ញុំផងអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ។